្រជីហ្វូណនដេជោព្រះជីហ្វូណនដេជោព្រះជីហ្វូណនដេជោគ្រប់ធម100%មានការទូងកមានអត់កំជ្រួចប្រមួយជីវិតខ្ញុំហើយមិនដែលបានជួបប្រទះព្រះជីអញ្ចឹងទេចំអភិវនិជនរួមជាតិកម្ពុជាគាំទ្រគម្រោងព្រែកជីកហ្វូណតដែលជោគធ្វើយ៉ាងណាឲ្យកម្ពុជាមានច្រកដើម្បីដកដង្ហើមខ្លួនឯងពង្រឹងសេដ្ឋកិច្ចយើងតាមរយៈការកសាងនៅព្រែកជីកហ្វូណតអបអសាទរព្រែកជីកហ្វូណតដែលជោគនឹងលេចរូបរាងនៅពេលខាងមុខនេះហើយធ្វើបានមែនអត់ណាយាយគិតចឹងណាប៉ិនដល់ពេលມັນយូរប្រហែលហ៎ចាប់ចេះតាពួរមានមកចេះតាបាក់មកគ្រឹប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 មកចុងក្រោយនេះឮថាមែនតែនក្រន់តលីព្រាមគឺខ្ញុំមានបិតិសោមនរីយ៉ាងដែរទីបំផុតបានប្រមូលជីវិតខ្ញុំហើយមិនដែលបានជួបប្រទះព្រែកជីងចឹងទេហើយព្រែកជីងគឺមានអត្ថប្រយោជន៍សំខាន់ណាស់សម្រាប់បម្រើដល់ប្រជាពលរដ្ឋក៏ដូចជាប្រទេសជាតិរបស់យើងគម្រោងប្រជិះហ្វូណនដេជោជាគម្រោងប្រវត្តិសាស្ត្រមានសន្ទុះនៃការគ្រប់គ្រងយ៉ាងខ្លាំងដោយទទួលបានការចូលរួមអបអរសាទរនិងសារគ្រប់គ្រងយ៉ាងខ្លាំងក្លាពីថ្នាក់ដឹកនាំមន្ត្រីរាជការគ្រប់ជាន់ថ្នាក់និងបងប្អូនប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសដែលសរបញ្ជាក់ឲ្យឃើញនូវស្មារតីជាតិនិយមនិងការរួបរวมសាមគ្គីដ៏ល្អប្រពៃគម្រោងប្រជិះហ្វូណនដេជោនេះមានប្រវែងប្រមាណ180គីឡូម៉ែត្រចាប់ផ្ដើមពីព្រែកតាកែវនៃទន្លេមេគង្គចូលតាមបណ្ដាព្រែកនៃទន្លេបាសាក់ស្រកោះធំនិងបន្តរហូតដល់សមុទ្រខេត្តកែបដោយឆ្លងកាត់ខេត្តចំនួន4រួមមានខេត្តកណ្ដាលតាកែវកំពតនិងខេត្តកែបដែលមានប្រជាជនសរុបប្រមាណ 1.6 លានអ្នករស់នៅអមសងខាងនិងទទួលបានអត្ថប្រយោជន៍ដោយផ្ទាល់ពីផ្លូវទឹកនេះគម្រោងមួយហ្នឹងជួយសម្រួលដល់សេដ្ឋកិច្ចយើងច្រើនតាក់ទងការដឹងជូនតាមផ្លូវទឹកពេលយើងជីកប្រេកទៅគឺយើងអាចត្រូវការពឹងពាក់គេទៀតអញ្ចឹងយើងជាក់ស្ដែងពេលដែលយើងដឹងជូនតាមកំពង់ផែស្វាយ័តភ្នំពេញផ្ទាល់ទៅផែក្រុងព្រះសីហនុអញ្ចឹងយើងចំណេញផ្លូវទឹកបានច្រើនសម័យហ្វូណនរីកចម្រើនល្អណាស់ដោយសារការដឹងជូនតាមផ្លូវទឹកទៅនៅបរទេសក៏ប៉ុន្តែតាមការស្រាវជ្រាវរបស់សាស្ត្រាចារ្យអ្នកបច្ចេកទេសប្រាំងគេជីកដីគេកាត់ដីមើលទៅថាយើងបានបោះបង់ប្រជាយើងនេះរវាងសតវត្សទី5ឬទី6អញ្ចឹងប្រជាពេលយើងនិយាយ180គីឡូម៉ែត្រនេះគឺមិនមែនកម្ពុជាជីកប្រេក180គីឡូម៉ែត្រទេគឺបង្រីកទៅឲ្យបាន100ម៉ែត្រប្រេកដែលមានស្រាប់ដែលប្រើប្រាស់រាប់ពាន់ឆ្នាំទៅហើយអញ្ចឹងសម័យដីជោខ្មែរធ្វើបានសម័យធិបតីក៏ខ្មែរធ្វើបានដែរ
អបអរសាទរពិធីបើកការដ្ឋានប្រជិកហ្វូណនដេជោក្រមអធិបតីភាពដឹកពងពួរសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានាថ្ងៃទី5សីហាឆ្នាំ2024ខាងមុខនេះ